សួស្តីបងប្អូនទាំងអស់គ្នារៀនធ្វើម្ហូបងាយៗជាមួយនឹង Channel ឆ្ងាញ់អត់ទាស់ថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមកបង្ហាញបងប្អូនទាំងអស់គ្នាគឺមុខម្ហូបមាន់ហប់ជាមួយនឹងគ្រឿងបាទយើងមកមើលគ្រឿងផ្សំទាំងអស់គ្នាបាទនេះគឺជាគ្រឿងផ្សំបាទគ្រឿងផ្សំនេះមានបាទនេះសាខីបាទគល់សាខីគល់សាខីខ្ញុំហាន់រួចហើយយើងហាន់យកទៅគល់ទៅបាទគល់សាខីហើយនេះជីបាទឬជីនឹងយើងយកទៅគល់វាទេណាជីវ៉ាន់ស៊ុយបាទជីវ៉ាន់ស៊ុយហើយនឹងរំដេងបាទនេះរំដេងហើយនឹងខ្ទឹមបាទខ្ទឹមក្រហមអានេះខ្ទឹមក្រហមនេះខ្ញុំហាន់ហើយហើយហើយនឹងស្លឹកក្រូចសើចបាទនេះស្លឹកក្រូចសើចបាទហើយបន្ទាប់ពីនឹងមកមានបាទមានម្ទេសបាទនេះម្ទេសខ្ញុំប្រើម្ទេសក្រៀមបងប្អូនប្រើម្ទេសហើយនេះល្មៀតល្មៀតខ្ញុំប្រើល្មៀតល្អិតស្រាប់បាទនេះល្មៀតល្អិតស្រាប់បន្ទាប់ពីនឹងមកគ្រាប់ជីបាទនេះគ្រាប់ជីវ៉ាន់ស៊ុយណាបងប្អូនណាគ្រាប់ជីវ៉ាន់ស៊ុយហើយយើងយកគ្រឿងទាំងអស់នឹងមកបុកបញ្ចូលគ្នាបាទអូខេហើយយើងយកនេះមកយកបាទហើយនឹងគ្រឿងហ្នឹងហើយនឹងមានមាន់មួយបាទនេះនេះបងប្អូនមានមាន់សែប្រើមាន់សែក៏ឆ្ងាញ់ដែរណាបាទនេះមាន់ខ្ញុំប្រើមាន់ផុយបាទអូខេហើយយើងយកគ្រឿងហ្នឹងមកបុកបញ្ចូលគ្នាមកនេះត្បាល់បាទដាក់មកអានេះគ្រាប់ជីអូខេបុកចូលគ្នាមកហើយចាំបងប្អូនខ្ញុំបុកគ្រឿងនឹងតិចសិនហើយចាំបុកគ្រឿងនឹងរួចហើយចាំយើងមកជួញខ្ញុំម្ដងទៀតអូខេខ្ញុំបាទអូខេបងប្អូននេះគ្រឿងបាទខ្ញុំបុកម៉ត់ហើយបើបុកអញ្ចឹងណាគ្រឿងនឹងខ្ញុំបុកឲ្យម៉ត់បុកឲ្យម៉ត់អញ្ចឹងណាបាទបុកឲ្យវាម៉ត់អញ្ចឹងហើយយើងយកវាទៅទៅឆាតិចសិនទៅឆាជាមួយខ្ទឹមនិងខ្លាញ់តិចសិនហើយបន្ទាប់មកចាំយើងយកមកលាបនៅក្នុងមាន់អូខេតាយើងទៅមើលនេះទាំងអស់គ្នាឆាគ្រឿងតិចសិនបាទដាក់តាំងផ្ទះអញ្ចឹងមកហើយចាក់នេះតិចទៅបាទចាក់ខ្លាញ់ក៏បានព្រេងឆាក៏បានបាទចាក់ចូលតិចមកចូលទឹកមកហើយបាទនេះខ្ទឹមសបាទខ្ទឹមសខ្ញុំច្រាមរួចហើយយើងចាក់ចូលមកបងវាបន្តិចទៅបាទបងខ្ទឹមនឹងឲ្យឡើងឈ្ងុយទៅណាโอเค
េបាទប៉ុណ្ណឹងយើងដាក់មកដាក់គ្រឿងចូលបាទនេះគ្រឿងគ្រឿងដែលខ្ញុំបុកមិញណាបាទយើងចាក់ចូលមកគ្រឿងហ្នឹងយើងដាក់វាតែមកឈ្ងុយបន្តិចមកបាទមករីងឈ្ងុយបន្តិចមកយ៉ាងនេះបាទអូខេបាទប៉ុណ្ណឹងបានហើយហើយយើងយកដាក់ចានវិញទៅទៀតបាទដូចចានហ្នឹងបងមកយកគ្រឿងនឹងទៅលាបជាមួយមន់ហើយញ៉ាំចូលមន់ញ៉ាំលេខមិនគ្រឿងឆាមិនណានេះបាទយកមកយកមកលាបមួយមន់មកតែនេះលាបខ្លួនមន់តិចតិចមកលាបខ្លួនមន់តិចតិចហើយក្រៅពីហ្នឹងយើងញាត់ចូលក្នុងមន់ញ៉ាំចូលក្នុងពោះវាបាទលាបចឹងមកពេញអស់ហ្នឹងណាដាក់ពេញខ្លួនមាត់ហ្នឹងហេដាក់ប៉ុណ្ណឹងមកបន្ទាប់មកយើងយកគ្រឿងញាត់ចូលមកបាទគ្រឿងនេះញាត់ចូលអស់មកញាត់ចូលក្នុងមាត់មកចូលប៉ុណ្ណឹងមកហើយតបមកយើងយកមាត់ហ្នឹងទៅយកមាត់ហ្នឹងទៅចំហុយបាទនេះបាទចាននេះយើងដាក់ពីខោមួយយើងដាក់ថងវាដើម្បីឲ្យជាតិរបស់មាត់ហ្នឹងដែលវាស្អកចូលមកវាចូលក្នុងចានហ្នឹងបាទហើយយើងងាយស្រួលយើងយកទឹកដែលវាស្អកមកហ្នឹងយកទៅធ្វើទឹកជ្រលក់បាទហើយយកដាក់នេះមកបាទនេះដាក់ចំហុយដាក់ចំហុយហើយ
បាទនេះយើងយកមកក្រាលមីក្រូសិនបាទមានគោសុខីបាទគោសុខីយើងដាក់មកបាទគោសុខីបាទសាគោសុខីហើយនឹងបាទនេះគល់ខ្ទឹមបាទគល់ខ្ទឹមបាទគល់វាគល់ខ្ទឹមហើយនឹងអានេះរំដេងដាក់មកហើយវាជួយបន្ថែមជាតិឈ្ងុយបាទដេងហើយនឹងស្លឹកក្រូចសើចស្លឹកក្រូចសើចអូខេតបពីនឹងមកយើងលើកមាន់ហ្នឹងដាក់ចូលមកបាទនេះមាន់ដាក់ចូលមកដាក់ចូលចឹងមកចាក់ទឹកចូលបន្តិចទៅបាទនេះទឹកនឹងបុកមន់មិញបុកទឹកពីត្បាល់នឹងបុកមន់មិញចាក់លើវាចូលបន្តិចមកបាទហើយមានទឹកនៅចានបន្តិចអូខេប៉ុណ្ណឹងហើយយើងអូខេហើយយើងកូរហើយយើងបាក់ភ្លើងទៅបាទបាក់ភ្លើង steam steam វាចំហុយវាមកឆ្អិនណាអូបាទអូខេឆ្អិនហើយបងប្អូនឡងទៅប្រហែលជាងកន្លះជាង30នាទីបាទគាត់ឆ្អិនហើយតោះមកយើងដួសគ្រឿងវាគ្រឿងនៅក្នុងពោះវាហ្នឹងយើងដួសគ្រឿងហ្នឹងដាក់ក្នុងនេះមកដាក់ក្នុងចានយើងបាទយើងអាចយកមកធ្វើជាទឹកជ្រលក់វាបានផងហើយនឹងទឹកសុបបានទៀតអូខេបាទកែនេះស្លឹកគុយសោយស្លឹកគុយសោយហាន់បាទដាក់ចូលមកបាទស្លឹកគុយសោយហាន់បាទយើងដាក់គ្រឿងចូលសិនបាទនឹងដាក់គ្រឿងចូលសិនដាក់គ្រឿងដាក់ចូលមកដាក់ចូលទាំងអស់ហ្មងក៏បានដែរអូខេដាក់គ្រឿងនៅចូលទាំងអស់ក្រោយមកទាំងមកមកតាមដល់នេះបាទដាក់គុយសោយហាន់ដាក់ចូលដែរមកបាទតបមកសាប់ទឹកហើយបាទតបមកទឹកថៃបាទដាក់ទឹកថៃ2ស្លាបព្រាបាទទឹកថៃបាទដាក់ទឹកថៃ3ស្លាបព្រាហើយតបពីនឹងមកដាក់នេះបន្តិចបាទរត់ឌីបាទដាក់រត់ឌីកន្លះស្លាបព្រានឹងទៅបាទដាក់ទៅយើងលក់មើលទៅរសជាតិយើងចង់បានប៉ុណ្ណាស្វាប្រៃឬក៏យ៉ាងម៉េចប៉ុណ្ណាយើងថែមគ្រឿងតាមនឹងទៀតទៅអូខេបាទមកឆ្ងាញ់ទីទៀតចឹងអូខេ
ានបាត់បន្តិចអូខេបាទនឹងឯងអរនោះនឹងទឹកលក់វាហើយយកវាមកទឹកស៊ុបបាទហើយយើងដាក់នេះចូលទៅមកដាក់បាទនេះបន្តិចដាក់ចូលមកហើយវាយកទៅទឹកស៊ុបបាទអូខេរួចរាល់ហើយណាបងប្អូនហើយតាសម្រាប់មុខម្ហូបអឺមន់ហប់ជាមួយនឹងគ្រឿងបាទហើយ complete ជួយអឺ like និង subscribe ផងណាបងប្អូនបាទសម្រាប់ពេលនេះអរគុណច្រើនសម្រាប់ការទស្សនាហើយជួបគ្នានៅ clip បន្តទៀតអូខេ bye bye